បាទសូមជម្រាបសួរបាទបងប្អូនក្នុងបណ្ដាញសង្គម Facebook ទាំងអស់ក៏ដូចជាបងប្អូនខ្មែរបាទជាតិទាំងអស់ផងដែរ។បាទថ្ងៃនេះខ្ញុំសូមចេញមតិបន្តិចចំពោះរឿងបញ្ហាវិវាទរបស់អាចារ្យធំហើយនឹងបាទអ្នកជំនាញបាទរ៉េបបាទជីដាវីតតែពិតខ្ញុំអត់ចង់លុបមាត់រឿងហ្នឹងទេប៉ុន្តែអឺឃើញ share ច្រើនព័ត៌មានហ្នឹងហើយមើលទៅដូចជាមិនយុត្តិធម៌អត់សោះអញ្ចឹងខ្ញុំក៏ចង់លុបមាត់បន្តិចហើយបកស្រាយបន្តិចណាប៉ុន្តែខ្ញុំអត់កាន់ខាងណាទេណាខាងលោកអាចារ្យធំក៏ខ្ញុំអត់កាន់ខាងលោកជីដាវីតនៅសូមហៅបងប្អូនទាំងពីរទៅព្រោះបើសិនតែបងប្អូនខ្ញុំទេណាខ្ញុំយកច្រើនដែរហើយណាព្រោះខាងបងប្អូនអាចារ្យធំនោះក៏ខ្ញុំអត់មានបញ្ហាជាមួយគាត់ហើយខាងបងប្អូនជីដាវីតនោះក៏ខ្ញុំមិនបានទៅអីតាក់ទងឲ្យជាមួយនឹងគាត់ដែរប៉ុន្តែខ្ញុំចង់និយាយឲ្យបានដឹងខុសដឹងត្រូវហើយឲ្យមានការបែងចែកចំពោះអ្នកដែលគ្រប់គ្រងមកខាងមកខាងខ្ញុំអត់កាន់ខាងណាខុសខាងណាទៅទេតែខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាពិចារណាយកការគិតយកការថ្លឹងថ្លែងកុំយកការផ្កាប់មុខហើយចាញ់ផ្ចាលយកយកយើងយកកណ្ដាលយើងថ្លឹងថ្លែងច្បាស់ខាងណាខុសខាងណាត្រូវណាខ្ញុំឃើញសម្ដីលោកអាចារ្យធំនឹងនឹងគាត់គាត់និយាយវាយប្រហារទៅខាងលោកជាដាវីតនឹងសេដ្ឋកិច្ចនឹងក្មេងពីលអីបែកស្លុយអីខ្ញុំខ្ញុំគ្រប់គ្រងណាគ្រប់គ្រងការធ្វើទង្វើរបស់គាត់ដូចជាការគ្រប់គ្រង account ខោលខ្មែរ account អីហ្នឹងគាត់ក៏ថែសារខ្ញុំគ្រប់គ្រងហ្នឹងហើយខ្មែរយើងធ្វើត្រូវហើយប៉ុន្តែខ្ញុំសួរមួយណាបាទលោកអាចារ្យធំនឹងបងប្អូនអាចារ្យធំនឹងបានលើកតបកតបមកណាខ្ញុំយល់ថាសិល្បៈយើងគួរថែសារវប្បធម៌ខ្មែរប៉ុន្តែសិល្បៈគឺដើរទន្ទឹមគ្នារវាងបាទសម័យនិងបុរាណណាយើងមានការអាប់ដេតតែក៏យើងថែរក្សាវប្បធម៌ខ្មែរតាំងពីជំនាន់មុនដែរណាខ្ញុំខ្ញុំអត់ខ្ញុំអត់អត់អត់ប្រឆាំងឬក៏អត់ថាមិនឲ្យគ្រប់គ្រងទេប៉ុន្តែយើងត្រូវដើរទន្ទឹមគ្នាហើយបើបងអូនឲ្យគេចាក់តែបត់រំពងកត្រឹមអីហ្នឹងខ្ញុំក៏រំដែរក៏ទៅមិនបញ្ចូលចិត្តដែរណាខ្ញុំមិនថាខ្ញុំមិនចូលចិត្តទេប៉ុន្តែវាមានតាមសម័យកាលហើយចាក់ទាំងអស់ហើយតាអញ្ចឹងបងមិនឲ្យគេបិទក្លឹបទូទាំងប្រទេសហ្មងទៅក្លឹបអីក្រៅខេឬក៏មានវិធីគោលការណ៍ម្ដងបងឲ្យចាក់រំពងទៅកុំឲ្យមានចាក់រំញាក់ហ្នឹងទេទៅហាហើយបងឯងដាក់ឈ្មោះខ្លួនឯង DJ អាចារ្យធំហ្នឹងពាក្យ DJ ហ្នឹងជាពាក្យអីវប្បធម៌ខ្មែរមែនហាណាហើយបងឯងនិយាយអាម៉ាំងម៉ាំងខ្លះខ្លួនឯងហ្នឹងថែរក្សាវប្បធម៌សុខចិត្តកាងស្លាប់រក្សាវប្បធម៌ខ្មែរអូនឯងហ្នឹងថែរក្សាឈ្មោះបងខ្លួនឯងមិនបានផងណាឈ្មោះកំណើតម៉ែឪបងឯងដាក់ឲ្យមិនមែនអាចារ្យធំហ្នឹងណាសំបីឈ្មោះម៉ែឪខ្លួនឯងដាក់ឲ្យហ្នឹងថែរក្សាមិនបានផងដូរឈ្មោះដាក់អាចារ្យធំឲ្យមកឲ្យមកប្រកាសតែក្តែងឯងថែរក្សាវប្បធម៌គេដូនតាខ្មែរណាឈ្មោះម៉ែឪខ្លួនឯងថែមិនបានផងហើយថែរក្សាវប្បធម៌ខ្មែរណាខ្ញុំប្រឆាំងរឿងថែរក្សាវប្បធម៌ខ្មែរខ្ញុំក៏ក៏ចង់ក៏ចង់ថែរក្សាវប្បធម៌ខ្មែរដែរណាខ្ញុំសប្បាយចិត្តខ្ញុំមិនចូលចិត្តឬឬឬខ្មែរណាម្នាក់ចង់ថែរក្សាវប្បធម៌ខ្មែរខ្ញុំក៏សប្បាយចិត្តខ្ញុំក៏ចង់ចូលរួមជាមួយគេប៉ុន្តែកុំធ្វើអ្វីជន់ពន្លិចអ្នកដទៃដើម្បីខ្លួនឯងណាសូមសូមកុំធ្វើដូច្នេះណាណាទី1ទី1ទៀតរឿងលខោនខោរឿងអីហ្នឹងអីអ្នកចម្បាំងអីហ្នឹងទៅមិនលិចពីមួយឆ្នាំហ្នឹងដែរតែគេណាចុះកា5ឆ្នាំមុនកា10ឆ្នាំមុនណាមិនឃើញពួកលោកឯងមិនឃើញលោកអីអូនអាចារ្យធំឯងនឹងចេញក្បាលមកអីណាកាងមកហួងហែងផងណាទៅឥឡូវដោយសារអីណាប្រព័ន្ធ Facebook ខ្លាំងទៅលោកឯងមកឆ្កឹះចំណុចរសើបហ្នឹងមកហ៎ខ្ញុំរសាររសារបងឯងបកែណាបងអាចារ្យធំបកែណាណាដឹងថាខ្មែរយើងឥឡូវណា Facebook ដើរខ្លាំងណាសង្គមយើងឥឡូវអញ្ចឹងឆ្កឹះចំណុចរសើបរសើបមកណាបើបងឯងថាបងឯងគ្រប់គ្រងវប្បធម៌ខ្មែរអ្នកណាដែលប្រឆាំងបងឯងគឺតែខុសហើយត្រឹមត្រូវត្រឹមត្រូវបកែមែនតើណាអញ្ចឹងគេប្រឆាំងបងឯងគឺខុសទាំងអស់ហើយត្រូវហើយតែបើគេស្របក្នុងគេតាមបងឯងត្រូវហើយហ្នឹងត្រូវហើយបកែណាស់ណាទៅប្រហែលឆ្នាំហ្នឹងឃើញធ្វើនង្គររាជធ្វើកម្មាខ្មែរធ្វើអីមកណាហើយប្រកាសជួយខ្មែរក្តែងក្តែងណាខ្ញុំអត់ខ្ញុំអត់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 ប្រឆាំងឬអត់ណារារាំងមិនអោយគ្រប់គ្រងគ្រប់គ្រងចុះប៉ុន្តែក្នុងន័យធ្វើដើម្បីស្ថាបនាទាំងអស់គ្នាមិនមែនដើម្បីរបៀបធ្វើនោះអត់ម្សៅយល់ទេណាជន់ផលិតអ្នកដតីដើម្បីខ្លួនឯងងើបឡើងឯងណាគូគូគូយល់បញ្ហាហ្នឹងណាហើយនិយាយគេថាគេនឹងពួកបែកស្លុយខ្ញុំក៏ស្អប់ពួកបែកស្លុយដែរណាវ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 ាមិនគួរមានទេប៉ុន្តែដូចនិយាយដែរថាសិល្បៈណាណាសម័យនឹងបុរាណដើរទន្ទឹមគ្នាណា។ ណាអញ្ចឹងខ្មែរទូទាំងប្រទេសដែលរងបត់អីលោកជាដាវីតអីហ្នឹងអីចាក់ទឹកដូងអីហ្នឹងស្អីក៏អីសម័យឥឡូវអីហ្នឹងអញ្ចឹងសបត់ឈួតទាំងអស់សំផ្លាញជាតិទាំងអស់អញ្ចឹងមកទោះរួមទាំងសម្ដេចតេជោផងផងដែរហ្នឹងណាត្រូវទេសម្ដេចតេជោគាត់គ្រប់គ្រងលោកជាដាវីតណាគ្រប់គ្រងមានការស្នាដៃនិពន្ធខ្មែរល្អល្អណាថ្មីថ្មីឡើងមិនចង់ឲ្យកូពីតែពីថៃកូពីពីអីមកមកលោកឯងទៅសើមែនហ៎ហ៎សួរលោកឯងនេះហ៎ចុះបើយើងធ្វើខ្លួនឯងគាត់ធ្វើអីចំណោះខ្លួនឯងខ្លួនឯងហ្នឹងយើងគឺសរសើរគាត់ទៅបើយើងមិនសាទរទេយើងដើរហើយបើយើងថែសារខ្មែរយើងដើរមកផ្លូវនោះទៅហើយគេដើរមកផ្លូវនោះទៅផ្លូវម្នាក់ទៅយើងមួយអភិរក្សខាងសម័យមួយអភិរក្សខាងបុរាណទៅវាទៅមុខអស់គ្នាបាត់លោកឯងជន់ពង្លិចគេដើម្បីខ្លួនឯងអញ្ចឹងសម្ដេចគេនឹងទាំងអស់គ្នាឬវត្តកម្មថោមវត្តកម្មអី Sunday ហងមាសវត្តកម្មផ្សេងផ្សេងដែលមានសិទ្ធិគេនឹងទៅបំផ្លាញជាតិល្ងងទាំងអស់ហ្នឹងមែនណាលោកឯងចិត្តតែម្នាក់ឯងលោកឯងស្នាចិត្តតែម្នាក់ឯងហ្នឹងហើយមកហែកទ្រូងស្អែកលោកឯងណាកាងឈ្មោះដើម្បីខ្មែរឯណាសុខចិត្តស្លាប់ថែសារដូនតាខ្មែរមើលខ្លួនឯងណាឲ្យគ្រប់ចុងជ្រោយសិនណាមុននឹងរិះគន់អ្នកដទៃណាឈ្មោះជាអាចារ្យពាក្យថាអាចារ្យលោកបកស្រាយពាក្យថាអាចារ្យមើលអាចារ្យគឺជាគ្រូបាអាចារ្យណាគ្រូហើយលោកឯងគ្រូអ្វីដែររាល់ថ្ងៃហ៎ហើយលោកឯងថាលោកឯងជា DJ ហ្នឹងខ្ញុំតាមខ្ញុំដឹងប្រវត្តិលោកឯងលោកឯងចាក់នៅក្លឹបណាខ្លះប្រាប់ក្លឹបមួយមកតាក្លឹបមួយមកប្រាប់ខ្ញុំថាក្លឹបណាមួយណាទៅណាហើយថាអាចារ្យសក់មើលសក់បងឯងផងណាវែងមើលនឹងចោលហើយដើរចិត្តឡានគេគេខ្លាចបាត់កញ្ចក់ឡានគេទៀតណាណាណាមើលមើលខ្លួនឯងផងកុំថាឲ្យតែគេខ្ញុំអត់កាន់ជើងខាងអីហូនដាវីតអ៊ីនខ្ញុំអត់មានពាក់ព័ន្ធអីនឹងគាត់ទេខ្ញុំក៏អត់ស្គាល់អីណាអីគ្រប់ត្រូលអីណាអីដែរប៉ុន្តែខ្ញុំមើលថារបៀងពេកវាហួសហេតុពេកជន់គ្នាហើយគេមិនតបតគេមិនអីគេគេមិនមែនខ្លាចលោកឯងទេណាប៉ុន្តែគេមិនចលក់គេមិនចលក់ដោយសារអត់តម្លៃយល់ទេវាអត់តម្លៃគេខ្ពើមចលក់ព្រោះអត់ប្រយោជន៍ណាអញ្ចឹងគេស្រុកខ្មែរគេអ្នកដែលរំបត់ញីកែងជើងហើយខ្ញុំសូមមួយទៀតចំពោះអ្នកដែលគ្រប់គ្រងអីណាបងអាចារ្យធំហ្នឹងខ្ញុំខ្ញុំមកថាឲ្យតែតែគាត់ថាយើងរិះគិតដោយដោយសបញ្ញៈត្រឹមត្រូវណាកុំសាងងប់កុំកុំកុំតែតែស្កស្កណាទាំងអស់គ្នាបាទអ្នកណាទទួលយកទទួលទៅណាគាត់ថាយើងរិះគិតមើលត្រឹមត្រូវអត់ណាមានមានខ្ញុំអត់ចង់និយាយនិយាយចំពោះអ្នកណាមនុស្សគុំឥឡូវមួយចំនួនចឹងតារាក៏ដោយអ្នកទើបនឹងចង់ខ្លាចតារាក៏ដោយពេលមានផឹកស៊ីពេលលុយឆៅហៅស្រីញីប្រុសអូលយសបាយប៉ុន្តែធ្លាក់ខ្លួនលំបាកចង់ឲ្យគេជួយណាណាតែចឹងយកយកយកមកអាងខ្មែរជួយខ្មែរឥឡូវហ្នឹងអ្នកខ្លះធ្វើចេញមុខដើម្បីសប្បុរសធម៌ចេះអញ្ចោះប្រមូលអំណោយជូនអ្នកតេក្រអញ្ចេះតាមពិតសិតតែដើម្បីផលប្រយោជន៍ខ្លួនឯងទាំងអស់ខ្លួនឯងខ្លះរងម៉ូតូកញ្ចាស់មួយមានតមានផងណាចេញមុខក៏ជួយខ្មែរជាមួយតាមពិតសិតតែធ្វើនំអត់ម្សៅទាំងអស់ណាណាមួយចំនួនតូចណាខ្ញុំចេះតិចតួចខ្ញុំអត់ចេះច្រើនទេណាប៉ុន្តែខ្ញុំឃើញប្អូនអាចារ្យធំហ្នឹងគាត់ទៅហួសហេតុពេកហើយជេរប្រមាថចិត្តតែម្រាយគេម៉ែគេក៏ដូចម៉ែអីណាចេញមកអីណាកាប់ចាក់អីណាអូយហើយបងឯងអ្នកថែរក្សាវប្បធម៌ខ្មែរអញ្ចឹងមិនមែនបងណាណាវប្បធម៌ដូនតាយើងផូរផង់បងបងឯងបំផ្លាញអស់រក្សាបងឯងហ្មងណាបើជ្រុលនិយមในរឿងធ្វើអញ្ចឹងចូលធ្វើឲ្យតាមឲ្យចង់និយាយថាកុហកកុហកឲ្យសមណាណាគុំកុហកអារបៀបរបៀបអញ្ចឹងមកបងណាណាគឺឡើងវិញបងណាអញ្ចឹងប្រតិកម្មផ្សេងផ្សេងរួមទាំងសម្ដេចតេជោហ៊ុនសែនហ្នឹងហើយប្រមុខរដ្ឋផ្សេងផ្សេងគាត់សិតតែល្ងងសិតតែអស់ហ្នឹងណាគាត់គាត់សិតតែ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 បំផ្លាញជាតិទាំងអស់ហ្នឹងផ្លាញវប្បធម៌ទាំងអស់ហ្នឹងណាហើយផលិតកម្មនីមួយនីមួយគេមិនល្ងងទេណាគេបង្កើតឡើងអស់លុយរាប់ម៉ឺនរាប់សែនដុល្លារគេមិនល្ងងទេណាគេមានក្បួនខ្នាតរបស់គេការនិពន្ធទំនុកច្រៀងណាបទភ្លេងរបស់គេហើយអ្នកចម្រៀងក៏មិនមានតែម្នាក់ចាំផលិតកម្មហ្នឹងដែរគេមានចាស់មានក្មេងសាមតបយុវវ័យអញ្ចឹងគេមិនយកលោកពូអីលោកណយវណេតបងស្រីហ៊ឹមស៊ីវនទៅច្រៀងបទបែកស្លុយទៅមិនយកជាដាវីតអីលោកពិតសវត្តមកច្រៀងបទពីដើមទៅណាឬក៏អីពេជ្រអីកញ្ញាពេជ្រសុភាមកច្រៀងបទពីដើមទៅហើយគេគេចែកគេចែកទៅអីគេមានអ្នកបុរាណគេច្រៀងបុរាណក៏ត្រឹមរំវងផ្សេងទៅណាគេមានអ្នកច្រៀងបទអារៀបរៀបសបាយផ្សេងទៅអាបទខូចចិត្តស្នេហាដូចឆនវណ្ណរាជដូចបងអូនអឺនៅបញ្ញរិទ្ធផ្សេងទៅហើយបងខាងបងអាចារ្យធំអីក៏ក៏ក៏នេះមែនជាងគិតតែគេទៅល្ងងទាំងអស់បងឯងនឹងស្នេហាចិត្តតែម្នាក់ឯងរាល់ថ្ងៃហ្នឹងណា ឬក៏ចេះឆ្កឹះតារបៀបឆ្កឹះរបស់របៀបអាសាបនឹងមកដើម្បីទាញចំណាប់អារម្មណ៍ពីគេទេណាណាដើម្បីជន់ផលិតគេដើម្បីខ្លួនឯងទេណាគិតឡើងវិញបងណាគិតឡើងវិញណាបងមិនមែនអ្នកចេះទេអ្នកងងទេតែណែនៅអត់ស្ងៀមវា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 ទឹះពេកប្រហែលថ្ងៃហ្នឹងវាឃើញគេសៀឃើញគេបាញ់ខាងប្អូនខាងអីប្អូនជាដេវីតអីចឹងដេវីតអីហ្នឹងមិនដឹងទេណាចឹងពេកណាអញ្ចឹងមានហើយจมูកថាអីគេឈ្មោះដូចកូរ៉េណាបោះស្អាតបងឯងឡាយមិនឃើញឡាយណាបត់តបងចាំឲ្យគេសៀជាមួយគេមតិមិនវិញហើយថាគេឈ្មោះអីជាដេវីតដូចស្អីតារាកូរ៉េស្អីស្អីជីដាហ្គនអីហើយគាត់តែឈ្មោះគេហ្នឹងគាត់ជា nickname របស់គេហ្នឹងហើយបងឯងក៏ទឹះដែរចាំបងឯងឈ្មោះស្អីឈ្មោះសាយខ្លួនឯងហើយមកដាក់អាចារ្យធំអីណោះហ៎ហ៎នេះហើយអ្នកផ្សេងមានស្រុកខ្មែរអីមាន DJ មានអីច្រើននោះខ្លះមាន DJ អីណាផ្សេងផ្សេងស្រុកខ្មែរគេដាក់ឈ្មោះជាមួយនឹងសិល្បៈជាតិទាំងអស់ហ្នឹងហ៎បងឯងជួបពាក្យអ្វីដែលសិល្បៈសិល្បៈគឺការតុបតែងណាការច្នៃប្រឌិតណាតែមិនកុំឲ្យតែគេលួចរបស់អ្នកឯងជន់កអ្នកឯងបំផ្លាញអ្នកឯងទៅប៉ះពាល់ដល់អ្នកឯងវាចប់បាត់ហ่าដល់តែគ្នាយកពីថៃយកពីអង់គ្លេសពីចិនមកតាំងរីត្រូលគ្នាតាំងថៃគ្នាលួចដល់គ្នាធ្វើខ្លួនឯងបានថៃគ្នាបំផ្លាញជាតិណាចឹងគ្នាចាំតែខុសហ្នឹងរាល់ថ្ងៃហ្នឹងហ៎ទាំងអស់គ្នាទាំងតារាទាំងអស់គ្នាក៏ដោយខ្ញុំសាទរឃើញតារាសម័យឥឡូវពួកអូនទាំងអស់ទាំងគ្រប់ប្រតិកម្មឥឡូវគេនាំគ្នាសាទរគេធ្វើ original សងច្រើនខ្ញុំគ្រប់គ្រងកុំយកពីគេខ្ញុំគ្រប់គ្រងខ្ញុំអត់ចង់ឲ្យយកពីគេទេល្អណាទោះព្រមមិនព្រោះរបស់យើងណាបើគេមានអាបត់ញាក់បែកស្លុយយើងមានដែរហ៎គេក៏ត្រឹមថាគេស្លូយើងស្លូដែរមើលយើងគេធ្វើបានអីយើងធ្វើមិនបានយើងខ្មែរយើងយើងមនុស្សដូចគ្នាដែរខ្មែរខ្មែរខ្មែរអ្នកខ្លាំងមើលតែមិនអន់ណាណា Kingdom of Wonder មួយដែរយើងខ្លាចអីដែរយើងធ្វើដូចគេទៅតែបាត់មានមនុស្សចម្ពុកដូចពួកអូនឯងប្រហែលអ្នកហ្នឹងឲ្យមកចាំតែរិះគន់គេចាំតែជន់ផលិតគេដើម្បីណាដើម្បីជាបែបភាពខ្លួនឯងអញ្ចឹងហើយមានកៅចម្រើនទៅណាទៅដល់បងឯងចឹងបងឯងប្រើទូរស័ព្ទទៅអីណាបងឯងមិនប្រើមិនពាក់បជើងឈើជីកង់ឈើជំនាន់មុនអា2000ឆ្នាំមុនទៅបើពួកឯងអ្នកថែរក្សាវត្ថុដូនតាហ្នឹងមិនស្លៀកអីក្បិនអីទៅចងក្បាលកម្មាកាន់បុកតោដើរកាត់ផ្លូវទៅមិនអីណាប្រើទូរស័ព្ទមកដេកនៅហូតែលអីចឹងទៅអីហ៎ណានេះឥឡូវឆ្លើយសំណួរមើលសម័យកាលពីសម័យកាលមួយទៅសម័យកាលមួយគេវិវត្តគេអាប់ដេតគេគេគេផ្នែកប្រឌិតណាទាំងអស់តែគេក៏មិនបោះបង់ចោលគេមកដាក់ដូនតាដល់ថ្លៃថ្លាពួកផងរបស់គេដែរគេនៅថែរក្សាអញ្ចឹងណាដូចបទចម្រៀងអញ្ចឹងដូចខ្ញុំនិយាយដដែលថាគេមានអ្នកច្រៀងបទប្រពៃណីសេដូចបងអៀងស៊ីថុលអញ្ចឹងទៅគាត់ច្រៀងបទប្រពៃណីអញ្ចឹងទៅនេះខំស៊ីវលអញ្ចឹងទៅគាត់ច្រៀងបទប្រពៃណីខំរងវងទៅហើយអ្នកដែលក្មេងៗដូចអីកញ្ញាយូរីអីនីកូអីហ្នឹងគាត់ច្រៀងបទបាច់ស្វ័យគាត់ច្រៀងបទញ៉ៃសបាយតាមមើលទៅចូលឆ្នាំអ្នកឯងចូលឆ្នាំមិនប្រកាសត្រង់បាច់ទៅកន្លែងណានៅភូមិបងនេះនៅភូមិបងគេគេរំក្រឹមត្រឹមដែរហ្នឹងគេត្រឹមពីបត់គេដាក់រំបត់ញាក់ទៅបីមិនបត់ទៅត្រឹមពីបត់បីបត់គេមានសិល្បៈមានការទាំងគេលាយគ្រប់គ្រប់ជាតិអូនហើយសិល្បៈបើប្អូនមិនតង់យល់សិល្បៈទេកុំប្រឹងណាកុំប្រឹងហាមកខ្លួនឯងឆ្លាញ់សិល្បៈណាខ្លួនឯងអ្នកគ្រប់គ្រងសិល្បៈអ្នកថែសារមកផ្ទាល់សិល្បៈដូនតាខ្មែរណាបើមិនតន់គ្រប់ច្បាស់ទេណាបងណាបាទអរគុណបាទសម្ដីខ្ញុំនេះបាទរៀងជ្រុលបន្តិចណាសូមបាទហើយក៏សូមខន្តីអភ័យទោសចំពោះបាទបងប្អូនជំនុំជាតិទាំងអស់នៅក្នុងបណ្ដាញសង្គម Facebook ទាំងក្នុងប្រទេសនិងក្រៅប្រទេសបាទសូមអភ័យទោសបាទសូមគោរពចម្ងាយបាទអរគុណបាទហើយក៏សូមជម្រាបលាផងដែរបាទមានទោះខុសត្រង់ណាមិនសមរម្យបាទនេះគ្រាន់តែពីអារម្មណ៍ចំពោះខ្ញុំល្ងងខ្ញុំអត់សូវចេះដូចគេទេណាបាទខ្ញុំអារម្មណ៍ល្ងងអីទេបាទមានខុសត្រង់ណាអីមិនសមអីបាទអាចមកបាទចេញយោបល់អ្នកមួយមកណាបើខុសអីទៅកែប្រែអរគុណបាទជម្រាបលាទាំងអស់គ្នាបាទអរគុណ